ញុំឈ្មោះផលវិស័យបងអាយុ17ឆ្នាំមក17ឆ្នាំមកហ្នឹងអាសាញុំធ្លាប់វាយចឹងខ្ញុំអាសាមកខ្ញុំចេះថៃតិចតួចផងអាសាមកលេងកន្លែងចឹងគាត់អត់មានអ្នកជួយឲ្យទឹកគាត់ទៅហៅខ្ញុំជួយឲ្យទឹកគាត់ចឹងណាបងដល់ជួយទៅក៏ខ្ញុំចេះធ្វើសៃតិចតួចចឹងដល់គាត់ធ្វើខ្ញុំនេះចឹងគាត់ចេះហៅមកជួយឲ្យទឹកគាត់ជាប្រចាំចឹងអ្នកនាំកលាករថៃមកបងពីមុនពូខ្ញុំមកយូរដែរបងតាំងពីមុនតាំងពីខ្ញុំនៅតូចតាំងពីខ្ញុំអត់ចេះវាយតែខ្ញុំចេះវាយចំណែងក៏ខ្ញុំនៅដល់ឲ្យទឹកគេចឹងបងប្រហែលជា4 5ឆ្នាំដែរបងបាទបាទឆ្លាញ់ដែរខ្ញុំវាយក្លឹបនៅណានៅខ្ញុំហាត់នៅក្លឹបកូម៉ាទេមានរត់បងនៅអូឡីមពីកអូអញ្ចឹងបាទហេតុបានហើយវាយហ្នឹងតែវាយហាត់ថ្ងៃសុកមុនចាញ់ហ៎អូអញ្ចឹងបាទគេឲ្យពីមុនគេឲ្យកាត់ទឹក2យូរគេឲ្យ60,000ណាបងដល់ពេលឥឡូវគេដកទឹកមួយយូរវិញគេឲ្យយើង55,000បាទទាំងធ្វើសៃទាំងឲ្យទឹកទាំងទឹកយើងទិញហ្នឹងឯងបងបាទបាទបងបាញ់អីឲ្យគេហ្នឹងឯងបាទមកមកកម្មវិធីបាន50,000បាន55,000បង55,000បាទអាទិត្យថ្ងៃធ្វើបានប្រមាណដង2ដងបងថ្ងៃណាគាត់សុកថ្ងៃណាអាទិត្យសុកថ្ងៃអាទិត្យបាទហើយបើថ្ងៃដូចថ្ងៃសៅវាមានកន្លះខែម្ដងអញ្ចឹងខ្ញុំបានអាហ្នឹងកម្មមកកម្មវិធីដែរបងខែនិយាយចាំទៅបាន3ដងបងអើចង់និយាយថាមកក្នុងមួយខែវាបាន5ដងហើយ5ដងបងហ្នឹងហើយតាំងណាទៅ3ហ្នឹង400,000ជាងដែរហ្នឹងហើយក៏តែខ្ញុំយកលុយហ្នឹងមកផាត់អាថ្លៃការហូបចុកខ្ញុំនៅកន្លែងហ្នឹងវិញណាដោយសារខ្ញុំនៅនោះវាអត់សូវមានឯហូបប្រព័ន្ធណាបងចឹងអត់ឯនៅណាហូបអូឡាំពិកបងអត់ឯប្រងឯឆ្នាំអូឡាំពិកបាទខ្ញុំហាត់នៅនោះមានតាគ្រូគាត់ជួយចែកអង្គទៅខ្ញុំខ្វះខាតមកហូបចឹងខ្ញុំត្រូវការជឿគេចឹងណាបងដល់ពេលបានលុយនេះទៅយកទៅបែងចែកគេវិញបាទនិយាយទៅចំណងខ្ញុំនៅចិត្តផងខ្ញុំចេះឲ្យទឹកមុនខ្ញុំចេះវាយទៀតចឹងតាំងពីតូចទៅគឺខ្ញុំសាមញ្ញហ៎បងនិយាយទៅឲ្យចំទៅហើយចាឲ្យទឹកក៏ខ្ញុំអាចជួយខ្ញុំចេះថៃហីចឹងណាបាទឥឡូវចេះច្រើនចេះមកល្មមដែរមកយើងអាចនិយាយបានចឹងណាបងបាទចាំមកស្វាដល់ដៃជំនឿថៃទៅបាទមែនហ៎បងខ្ញុំនៅតាំងខ្ញុំណាក់ជនជាតិខ្មែរតែវាយយ៉ាងតូចតូចដែរខ្ញុំនៅមុខកំពូលខេត្តកណ្ដាលនេះពេលខ្ញុំអត់តន់ច្បាស់ដែរបងព្រួយទី1ខ្ញុំអត់បែងចែកពេលវេលាហាត់ខ្ញុំមកសើនេះណាបងព្រួយខ្ញុំត្រូវការកម្លាំងហាត់ឲ្យបានច្រើនដែរយន្តការខ្ញុំមកអត់តន់ក៏ចេះស្ដីឲ្យយើងតិចតួចណាបងដោយសារតែខ្ញុំបកហាត់អីយ៉ាងពាក្យថាធ្វើសៃធ្វើអីមិនមែនស្រួលដែរបងហត់ដែរយើងកាយពោះកាយអីគេដូចញ៉ាំដងដែរពេលខ្ញុំឡើងវាយយកខ្ញុំត្រូវការអ្នកផ្សេងឲ្យទឹកអីចឹងបាទនេះខ្ញុំមកតែមកវិតាមខែទៀតស្ដីឲ្យដែរបាទអត់តន់មកវាមកអត់តន់លើតិចតួចចឹងខ្ញុំមកពីប្រកួតតាមខែទៅបងបាទបើចូលចិត្តកុំភ្លេចចុច Like និង Share ឬចុច Like បន្ទង C First ដើម្បីទទួលបានព័ត៌មានថ្មីៗ